ឡូវយើងនិយាយពីដំណាក់កាលនីមួយនៃការបំផ្លាញខ្មែរទី1គឺសម្លាប់ក្រោមរូបភាពនៃការសង្គ្រោះបងប្អូននៅចាំតិចទេអត់បងប្អូនតាយើងគាត់លាក់យាកុំ200000នាក់បងប្អូននៅចាំអត់ហើយកាលពីចំនួន70នោះណាសួរថាតើយាកុំនឹងវាចេញទៅវិញណាអា20000នាក់នោះតែខ្មោចរួចពីមិញងាប់បាត់ទៅនោះអា20000នាក់វាព្រមចេញពីស្រុកយើងវិញអត់ហើយដល់ពេលតាអំពាវនាវឲ្យចូលព្រៃណាសួរតើចូលទៅនៅជាមួយអាណាគេហើយកម្លាំងខ្មែរក្រហមប៉ុណ្ណឹងវាយឈ្នះទ័ពលន់នល់ដែលជាទ័ពបានវឹកហាត់ដោយអាមេរិកឬយ៉ាងណាបើគ្មានយាកុងជួយវាយសួរថាតើពួកទ័ពអស់នឹងទ័ពប៉ុលពតដែលយើងស្គាល់ឈ្មោះផងនឹងមកពីណាកែនកទ័ពអីបានប្រមាណបើទ័ពពួកនោះមិនជួយវាយទេសួរថាហេតុអីបានជាប៉ុលពតទៅឈ្នះលន់នល់កើតបងប្អូនពួកវាបានចូលទឹកដីខ្មែរប៉ុណ្ណឹងវាចេញទៅវិញពេលឈ្នះមកព្រាមមកខ្មែរអត់ដឹងខ្លួនអីទាំងអស់ច្បោកច្បល់ស្មានតាធំមកវិញហើយបើគ្មានទងជ័យសទេគាត់ដោះអាវសកវីដែរស្មានតាមកវិញហើយគេអូសក្បាលព្រឹបយកទៅបាញ់ចោលទៀតគេខ្លាចអីគេខ្លាចយើងដឹងផែនការរបស់គេខ្ញុំព្យានិយាយឲ្យវាច្រើនប៉ុន្តែបងប្អូនសម័យតិចថា20000នាក់ចូលមកក្នុងស្រុកខ្មែរវាចេញទៅវិញអីបងប្អូនវាមិនងាយបានចូលទេណាបងប្អូនវាចូលហើយវាចេញទៅវិញអីបងប្អូនណាពិនិត្យមើលមុខមាត់ប៉ុលពតនឹងឲ្យបានច្បាស់លាស់ណាថាតើចំនួនប៉ុលពតនឹងពីណាសម្រាប់ពីណាប៉ុលពតពិតណាស់ជាខ្មែរគាត់មិនមានបំណងក្នុងការសម្លាប់ខ្មែរទេប៉ុន្តែបញ្ញារបស់ឯងវាមិនដល់អាក់កិញរបស់វានៅក្នុងនោះច្រើននៅអង្គការសហប្រជាជាតិដែរបងប្អូនគេសួរវៀតណាមថាយ៉ាងម៉េចដែរអ្នកឯងដាក់ទូតទៅស្រុកខ្មែរប្រទេសខ្មែរយ៉ាងម៉េចដែរវៀតណាមនិយាយថាល្អទេអត់អីទេបងប្អូនអត់ដឹងដល់ពេលឥឡូវ7នាក់ក្រោយគ្មានពីណាមានគុណដល់វៀតណាមទេម្ចាស់ថ្លៃម្ចាស់ថ្លៃសម្រាប់ក្រោមរូបភាពនៃការសង្គ្រោះបងប្អូនណាខ្ញុំអត់ចង់និយាយជ្រៅពេលដែលគេបង្កើតរណសេរីពីធ្នូណារណសេរីសង្គ្រោះជាតិកម្ពុជាណាពួកយើងពីនេះទៅណាស្មានទៅរត់ប្រាស់យកទេមិនរត់ទៅបង្កើតរណសេរីអីទេអាខាងកើតនឹងវារៀបចំគម្រោងរួចស្រេចវាដឹងថាបន្តិចទៀតឯនឹងរត់ទៅដូច្នេះវារៀបចំឲ្យតែហ្មងណាយើងរត់ប្រាស់យកទេខ្លាចប៉ុលពតសម្រាប់ពេញនោះពីព្រោះប៉ុលពតតាមសម្រាប់ក្រុមសោភឹមនោះឯនោះនៅខាងកើតរត់ទៅក្នុងរត់ប្រាស់យកទេប៉ុន្តែដើម្បីចូលស្រុកខ្មែរស្របច្បាប់ណាបងប្អូនវៀតណាមគេរៀបចំឲ្យណាពីធ្នូហ្នឹងហើយបងប្អូនណាពេលដែលខ្មែរយើងមានចំនួនអត់គ្រប់ទេមានចំនួនប៉ុណ្ណឹងមិនបន្ធប់ប្រការរណសេរីយកអាពួកខាងកើតហ្នឹងមកស្លៀកសរងស៊ីអីដូចខ្មែរនៅក្រោយឡើងទឹកទៅពេញព្រៃថតទុកឯកសារអានោះប្រកាសឲ្យទេប្រកាសពីធ្នូបងប្អូនចាំណាមើលវាយបែក7អ្នករាមួយខែមួយថ្ងៃខ្មែរយើងកំពុងអភ័យសោកសៅនឹកឃើញអីវត្តផ្ទះយកហ្នឹងអាខាងកើតវាទឹកទុករួចជាស្រេចដើម្បីចូលប្រទេសខ្មែរតើត្រូវធ្វើម៉េចចូលឲ្យស្របច្បាប់ចូលមកណាបងប្អូនទ្រព្យសម្បត្តិដែលប៉ុលពតប្រមូលពីប្រជាពលរដ្ឋយកទៅទុកឃ្លាំងឯងកំពុងតែបែកច្បោកច្បល់កូនចៅវាដឹកកូនដឹកថាខ្ទេចខ្ទីអស់មានពេជ្រតែប៉ុលពតជូនយកមកដាក់ក្នុងឃ្លាំងតិចទាំងអស់ប៉ុណ្ណឹងហើយខ្មែរមើលមុខអាខាងកើតនឹងអត់យល់ថាគេមកសង្គ្រោះទៀតសម្រាប់ក្រមរូបភាពនៃការសង្គ្រោះមកចាស់ថ្លៃមិនអត់ខ្មែរអត់យល់បងប្អូនមើលទៅតុលាការខ្មែរក្រហមទៅអង្គការសហប្រជាជាតិទាមទារកាត់ទោសដោយតុលាការអន្តរជាតិតុលាការអន្តរជាតិមានអំណាចយុត្តាធិការមានអំណាចផ្លូវច្បាប់កាត់ទោសមកពិភពលោកប៉ុន្តែពួកយើងឯនេះអត់ព្រមខ្លាចរទៅវាឌៀមតាមវារៀលដល់ចិនដល់យួនដល់អញ្ចឹងយើងអត់ព្រមទេទោះតែបង្កើតតុលាការកូនចាប់ប៉ុន្តែនៅក្នុងតុលាការកម្ពុជាដែលមានអំណាចយុត្តាធិការតែក្នុងរង្វង់កម្ពុជាទេអត់មានឲ្យរៀលដល់អាខាងកើតទេតែបង្កើតតុលាការអន្តរជាតិទាំងស្រុងបងប្អូនកាត់ទោសមកពិភពលោកអុកដល់យួនអុកដល់ចិនពីព្រោះឯកសារនៅអង្គការសហប្រជាជាតិយ៉ាងម៉េចក្នុងពេលដែលខ្មែរកំពុងតែកើតចលាចលនោះអាបរទេសខាងកើតនោះវានិយាយនៅអង្គការសហប្រជាជាតិយ៉ាងម៉េចឯកសារទាំងអស់មានទាំងអស់ប៉ុន្តែយើងទាមទារឲ្យបង្កើតតុលាការមួយក្រោមអំណាចផ្លូវច្បាប់តែក្នុងតុលាការកម្ពុជាទេបើហែងមិនព្រមបង្កើតតុលាការនឹងទុកយូរទៅទៀតខ្មែរក្រហមងាប់អស់កប់បញ្ជីនឹងចោលឥឡូវឯងទៅតាមផ្លូវណាអន្តរជាតិទៅមកចរចា 4-5 ដងចង់បង្កើតតុលាការអន្តរជាតិបង្កើតអត់បានព្រោះកាត់តាមតុលាការអន្តរជាតិកាត់ក្តីមកពិភពលោកអូកកយួនអូកកចិនមកស្រួលបញ្ហាត្រូវមកស្រួលដល់ពេលអញ្ចឹងឯនោះសកត់ឲ្យយើងនេះសកត់ឲ្យកុំឲ្យបង្កើតដើម្បីអីថាដើម្បីកុំឲ្យរៀលដល់អញបងប្អូនមើលឈ្មោះតុលាការស្រុកខ្មែរសប្ងៃហ្នឹងតុលាការខ្មែរក្រហមស្រុកខ្មែរសប្ងៃបងប្អូនឈ្មោះអីអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាក្នុងតុលាការកម្ពុជាវិសាមញ្ញប្រែមកថាមិនសាមញ្ញ
ហេតុអីមិនសាមញ្ញថាវាមិនដូចតុលាការដទៃទៀតពីព្រោះវាមានចៅក្រមអន្តរជាតិចូលរួមអញ្ចឹងមិនមែនសាមញ្ញទេវិសាមញ្ញប៉ុន្តែក្នុងតុលាការកម្ពុជារឿងនេះចំដោះស្រាយឲ្យដឹងថាអ្នកណាជាអ្នកណាទោះតែហៅអាកម្មការហើយនឹងចិននឹងមកសួរបានរឿងហ្នឹងវាអាចចេញជារឿងបានអញ្ចឹងបានខ្ញុំថាខ្ញុំមិនដែលតាមដានតុលាការខ្មែរក្រហមធ្វើអីទេព្រោះអីតុលាការខ្មែរក្រហមនេះណាបងប្អូនជាទឹកមកកធនយ៉ាងសស្អាតយកទៅលាងឈាមខ្មែរដែលប្រឡាក់មុខឃាតករហ្នឹងឲ្យជ្រះស្អាតតែកាត់ក្តីរួចហើយអាបរទេសខាងកើតរួចខ្លួនមកតែទេមកតុលាការខ្មែរក្រហមនេះជាទឹកមកកធនយ៉ាងស្អាតទៅលាងឈាមរបស់ប្រជាពលរដ្ឋខ្មែរដែលជាប់នឹងមុខឃាតករឲ្យស្អាតទេខ្មែរគិតតែពីរស់គិតតែពីរន់គិតតែពីជ្រៀងគ្មានដឹងខ្យល់អីទាំងអស់បាត់ពលិនបាត់ពលះអស់អាលីងអាយើងដឹងមិនទាន់ត្រូវគ្រឿងញៀនឈឺចាប់ចិត្តងាប់បងប្អូនតុលាការមួយនេះណាបងប្អូនលាងឈាមប្រជាពលរដ្ឋខ្មែរដែលជាប់មុខឃាតករចេញទៅវិញកាលពីឆ្នាំ1987ចេញទៅវិញនេះចេញទៅអាវទេបងប្អូនទោះអាខាងកើតចេញទៅអាវទេស្ថាប័នយើងវានៅពេញទាំងអស់អំណាចប្រមូលផ្ដុំទៀតប៉ូលីសហើយទាហានពេញដៃវាទាំងអស់តែចិត្តដូចឡាវតែចិត្តដូចឡាវមានឈ្មោះតាឡាវចឹងទៅប៉ុន្តែបងប្អូនទៅមើលសាលាឃុំឡាវតុងជ័យយួនមួយតុងជ័យឡាវមួយអញ្ចឹងអានឹងបំណងខ្មោចឈោជាមិញបានសម្រាប់ហើយបងប្អូនទៅនិយាយជាមួយខ្មែរពីរឿងហ្នឹងទៅនិយាយដាក់ឆ្នាំបតុនឆ្អឹងរួចលេបទាំងមូលអូយគាត់ទៅខ្វល់ច្រើនពេកយើងចំណាស់នេះហើយទៅចិត្តងាប់កើតមកវិញកូនយួនទៅខលអីទៅអាក្បួនហ្នឹងបងប្អូនទៅក្បួនហ្នឹងហេតុអីបានបរទេសវាធ្វើទៅតាមផ្លូវហ្នឹងពីព្រោះស្ថានភាពវាដូរស្ថានភាពការជំនាន់ក្រោយវាយយកត្មងដល់ពេលស្ថានភាពឥឡូវវាយយកមិនបានទេគេត្រូវយកតាមរបៀបហ្នឹងខ្ញុំអត់ចង់និយាយច្រើនទេបងប្អូនអាកម្លាំងក្រោមរូបភាពនៃការសង្គ្រោះហ្នឹងឥឡូវខ្មែរយើងខាង7មករាថ្ងៃសង្គ្រោះអរគុណគេទៀតទៅសប្ថ្ងៃអាណានិយាយប៉ះទៅតែអាល្មើគុណល្មើអីទៀតនោះខ្ញុំអត់ចង់និយាយនាំមកឆ្លោះគ្នាបងប្អូនប៉ុន្តែរឿងនេះច្រើនណាស់បងប្អូនស្លាប់ឲ្យយើងអស់ត្មងរួចហើយចូលមកយកដីយើងហ្មងវាអត់តំណងបងប្អូនអញ្ចឹងវាទុកខ្លះចឹងហើយកាលហ្នឹងអន្តរជាតិវាផ្អើលថាសម្រាប់ប្រទេសខ្មែរវាចង់ចូលហើយដល់ចង់ចូលហើយអាកាការដើម្បីឲ្យចូលស្របច្បាប់វាទាល់តែមានចលនារណសេនាមួយដែលជារបស់ខ្មែរតែហៅគេមកបដិបមេដៃចុះខត្តលេខាហៅគេចូលមិនមែនខ្ញុំចង់ចូលទេមានគេហៅខ្ញុំចូលអ្នកចលនារណសេពីធ្នូហៅខ្ញុំចូលដែលជាចលនាសង្គ្រោះជាតិអាចចលនាពីធ្នូណាអាកាការវារៀបចំឲ្យឯងក៏ពុករត់បន្ទូប្រទេសទៅមិនទាន់នឹកឃើញអីស្អីតាមមួយខែជាងបន្តិចបកកើតរណសេរួចវាយចូលស្រុកខ្មែរបានគម្រោងការអនុងដឹងថាបន្តិចទៀតវាមានមនុស្សរត់ចូលទៅខាងក្នុងហ្នឹងដូច្នេះនឹងបកកើតរណសេហើយបងប្អូនមើលឯកសារទៅគេថតបកកើតពីធ្នូទៅនៅខាងក្រោយនោះអត់ទឹកនោះជាពាក់កៅអៅខ្មែរនោះមិនខ្មែរអត់មានមាត់មួយម៉ាត់អាខាងមុខក៏ខ្មែរទៅអាក្រោយនោះដើម្បីឲ្យទុកជាឯកសារថាយើងទៅហៅគេឲ្យមកចូលគេមិនមែនចង់ចូលទេគេរៀបចំគម្រោងយូរណាស់ហើយម្ចាស់ថ្លៃសម្រាប់ក្រោមរូបភាពនៃការសង្គ្រោះខ្ញុំបញ្ចប់ទៅនឹងចុះអាចចំណុចទី1គឺសម្រាប់ក្រោមរូបភាពនៃការសង្គ្រោះពីព្រោះដំណាក់កាលនេះមិនមែនជាដំណាក់កាលសំរុំនិយាយរឿងហ្នឹងទេវាអាចនឹងមានបញ្ហាដល់អ្នកនិយាយបញ្ហារាំងខ្ទប់ចលនារបស់យើងផងអញ្ចឹងមើលស្ថានភាពរបស់យើងថាប៉ុណ្ណឹងបានហើយសម្រាប់ក្រោមរូបភាពនៃការសង្គ្រោះ